នៅក្នុងកណន័យ Telegram របស់យើងរាល់ថ្ងៃនេះបើសិនបើយើងចង់ដឹងថាតើឥឡូវហ្នឹងកណន័យរបស់យើងមានសមត្ថភាពឬអត់តើអ្នកអាចចូលទៅកាន់ setting ដើម្បីមើលតើមានឧបករណ៍ណាខ្លះដែលភ្ជាប់ជាមួយនឹងកណន័យ Telegram របស់អ្នកទាំងអស់គ្នាដំបូងអ្នកចុច3នេះមកហើយចូលទៅកាន់ setting ហើយបន្តមកទៀតអ្នកគ្នាអស់មកខាងក្រោមបន្តិចបន្តមកទៀតអ្នកគ្នាឃើញពាក្យ device คลิกលើពាក្យ device ហ្នឹងមកតើមកអ្នកគ្នាឃើញនៅនេះអញ្ចឹងឥឡូវនេះ this device មានន័យថាឧបករណ៍ដែលជារបស់អ្នកគ្នាហ្នឹងគឺ Android Samsung Galaxy S25 ហើយខាងក្រោមនេះគឺជា session មួយទៀតដែលនេះគឺជាឈ្មោះកុំព្យូទ័ររបស់ខ្ញុំអញ្ចឹងវាមាន2កុំព្យូទ័រមួយទូរស័ព្ទមួយអញ្ចឹងបើសិនជាឧបករណ៍ណាមួយដែលអ្នកទាំងគ្នាអត់ដឹងថាជារបស់អ្នកទាំងគ្នាជួនកាលយើង log ជាមួយនឹងកុំព្យូទ័ររបស់នរណាគេម្នាក់នៅខាងក្រៅយើង log browser អីផ្សេងៗអ្នកគ្នាអត់ចាប់អារម្មណ៍ថាអ្នកគ្នាតែងតែប្រើវាជារឿយៗទេយើងអាច click លើវាបន្តមកអ្នកគ្នាចុច terminate session អូខេនេះគឺជាឧទាហរណ៍ឥឡូវនេះគឺខ្ញុំបាន terminate session របស់ខ្លួនឯងដើម្បីបង្ហាញដល់អ្នកគ្នាអញ្ចឹងនៅក្នុងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនដល់អ្នកគ្នាចំពោះការតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូក្រោយ